Go easy. Go easy on Jen. Go easy on the pizza. ភាពខុសគ្នារវាង go easy on someone និង go easy on something ឃ្លាថា go easy មានន័យថាធ្វើអ្វីមួយដោយប្រុងប្រយ័ត្នឬក៏ស្រួលបួលឧទាហរណ៍ Go easy. Go easy. Go easy. go easy មានន័យថាប្រយ័ត្នប្រយែងផងឬក៏ស្រួលបួលផងឃ្លាទី2 go easy on someone go easy on someone មានន័យថាបន្ធូរដៃដល់នរណាម្នាក់ឬក៏កុំធ្ងន់ដៃលើនរណាម្នាក់ពេកមានន័យថាកុំតឹងរឹងលើនរណាម្នាក់ពេកឧទាហរណ៍ Go easy on Jen. go easy on Jen មានន័យថាបន្ធូរដៃដល់ Jen ផងឬក៏កុំធ្ងន់ដៃលើ Jen ពេក Go easy on yourself. go easy on yourself go easy on yourself មានន័យថាបន្ធូរដៃដល់ខ្លួនឯងផងឬក៏កុំធ្ងន់ដៃលើខ្លួនឯងពេកឬក៏កុំតឹងរឹងលើខ្លួនឯងពេក Go easy on him. go easy on him go easy on him មានន័យថាបន្ធូរដៃដល់គាត់ផងឬក៏កុំធ្ងន់ដៃលើគាត់ពេក Game. Go easy on yourself. gang go easy on yourself gang go easy on yourself មានន័យថាអ្នកទាំងអស់គ្នាបន្ធូរដៃដល់ខ្លួនឯងផងឬក៏កុំធ្ងន់ដៃលើខ្លួនឯងពេកឬក៏កុំតឹងរឹងលើខ្លួនឯងពេកឃ្លាទី3របស់យើងគឺ go easy on something go easy on something មានន័យថាកុំប្រើឬយកអ្វីមួយច្រើនពេកឬក៏កុំបរិភោគកុំផឹករបស់អ្វីមួយច្រើនពេកឧទាហរណ៍ Go easy on the pizza. go easy on the pizza go easy on the pizza មានន័យថាកុំយក pizza ច្រើនពេកឬក៏កុំញ៉ាំ pizza ច្រើនពេកឧទាហរណ៍មួយទៀត Go easy on that. go easy on that go easy on that មានន័យថាកុំប្រើរបស់នោះច្រើនពេកឬក៏កុំយករបស់នោះច្រើនពេក